សារក្រោយចង់បានម៉ូតូប៉ុន្តែអត់ចង់ទិញម៉ូតូពីផ្ទះលេខ2ក៏អត់ត្រូវពិបាកចិត្តខ្វះម៉ូតូល្អជិះដែរអ្នកទាំងគ្នាណោ Nu Cambodia លក់ម៉ូតូធូធូមហាធូហ្មងឡើងខ្ញុំប្រាប់ពីសមត្ថភាពរបស់វាហើយខ្ញុំឲ្យគេទាយតម្លៃគ្រាន់តែគេលឺភ្លាមគេភ្ញាក់គ្រប់គ្នាឥឡូវសាក់ទីដែរចង់បើត្រូវខ្ញុំផ្ទះដៃ3ដងហើយតែមុនទីទៅមើលបង Ellen review បែបអ្នកធ្លាប់ជិះផ្ទាល់ផ្ទាល់សិនចំណុចទី1ហ្នឹងគឺវាស្ទុះហើយស្ងាត់ខ្លាំងមែនតើខ្ញុំស្អប់ស្អប់បំផុតណាអារឿងជិះម៉ូតូមកគ្រាន់តែបច្ឆេះឲ្យលូទ្រូនភ្ញាក់គេមកនគរហ្នឹងតែម៉ូតូនេះមួយខ្ញុំមើលបង Ellen ជិះឲ្យអ្នកទាំងគ្នាស្ងាត់ខ្លាំងហ្មងរឿងអីមិនស្ងាត់បើវាអត់មានម៉ាស៊ីនក្នុងហ្នឹងមានតែថ្មហើយនិងម៉ូទ័រចំណុចហ្នឹងខ្ញុំហ៊ានធានាហ្មងថាទាំងអ្នកជិះម៉ូតូទាំងអ្នកជិះឡានគឺសិតតែត្រូវការទីពីរវាអែមត្រង់ថាដើម្បីបញ្ឆេះម៉ូតូនឹងបានហើយយើងចង់ប្រើកាតក៏បានប្រើសោក៏បានប្រើទូរស័ព្ទក៏បានទោះនិយាយអែបគេនឹងអាចបញ្ជាបញ្ឆេះប្រឡូកបានមុខងារ scan ក៏មានមុខងារការពារចោរកម្មក៏មានជាពិសេសនៅពេលដែលយើងរកម៉ូតូយើងអត់ឃើញណាបើកទូរស័ព្ទមកដឹងថាម៉ូតូនៅកន្លែងណាហ្មងគេសិតតែមានចុចដើម្បី alert សំឡេងមករកយើងបានទៀតនិយាយទៅចោលគ្រាន់តែកលេចឃើញម៉ូតូនោះខ្ជិលលួចបណ្ដោយទី3ម៉ូតូហ្នឹងមានដល់3 mode ទី1គឺ 3E បានន័យថាប្រើដើម្បីសន្សំថ្មទី2 dynamic កម្លាំងជុំទី3 sport mode ដែលប្រើ top speed បានស្ទុះលឿនខ្លាំងមែនទែនតែកំភៃណាស្ងាត់ដដែលទី4គឺចំណេញទៅលើការចំណាយរហូតដល់70%យកបញ្ចូលថ្មម្ដងជិះបានដល់90គីឡូនៅក្នុងពេញអត់មានរឿងអីត្រូវបារម្ភហ្មងនឹងបាច់ឆត់ដូរប្រេងម៉ាស៊ីនឬមួយក៏ចាក់សាំងអីទាំងអស់បញ្ចូលតែថ្មជិះទី5គឺរឿង design ស្អាតខ្លាំងមែនទែន LED ហ្នឹងហ្មងអូយកាន់តែមើលកាន់តែស្អាតកាន់តែស្លាញ់ហ្មងកន្លែង stop គេវិញឡើងចេញមក mode ស្រីឡាន sport ហ្មងអ្នកគ្នាគិតមើលថាសមត្ថភាពប៉ុណ្ណឹងតម្លៃនឹងប៉ុន្មានដែរ យើងមានបនឲ្យបើសិនជាឆ្លើយត្រូវបានមួកសុវត្ថិភាពអា premium quality មួយបើទាយចិត្តត្រូវបងបានកែវទឹកអា premium quality មួយដែរតែបើសិនជាបងទាយខុសនឹងបានអាវភ្លៀងម្នាក់មួយម៉ូតូហ្នឹងប្រហែលជាតម្លៃប៉ុន្មាន 3500 2000ជាង 388 888 ថាផែ2000 2000 អឺចិត្ត2000 ខ្ញុំមើលរូបរាងតម្លៃអាចចូលខ្ទង់3000ជាងទៅ4000ដែរ ខ្ញុំគិតថា3700 3700ហើយនឹង3000ទៅ4000អត់ត្រូវទេបងមាន4ជម្រើសឲ្យ1000ជាង2000ជាង3000ជាងហើយ4000ជាងយកមួយណា 1000ជាង 1000ជាងបងត្រូវអត់ត្រូវអត់ត្រូវ មានជាមួយនឹងមួកបងហើយសម្រាប់មួកនេះគឺមកពីរោងចក្រ brand Nu ផ្ទាល់តែម្ដងបង ហ្នឹងហើយអីដែលសំខាន់ឮថាមួកហ្នឹងគឺ premium quality ហើយតម្លៃវាក៏ខ្ពស់ដែរ Yes អូនហើយសំខាន់ប្រាប់មួយទៀតអូនឯងគឺជាមនុស្សដំបូងដែលទាយត្រូវតម្លៃហ្នឹងហើយមួកហ្នឹងវ៉ាន់ធំហ្នឹងគឺមានតែមួយហ្នឹងឯង Yes អូយច្នៃហ្នឹងនេះសម្រាប់អ្នកដែលគាត់ចាប់អារម្មណ៍ចង់បានម៉ូតូ FX Play ហ្នឹងកុំភ្លេច check Nu Cambodia យេ bye bye តម្លៃតែ1000ជាងតិចតួចឯងបង1000ស្ដើងទៀត1395តែយើងក៏មានកាដូអាវភ្លៀងឲ្យបងដែរម្នាក់មួយអរគុណច្រើនបងបង OK អរគុណបង bye bye មានកាដូលួងចិត្តបងសម្រាប់ឲ្យអ្នកចិត្តត្រូវមួយ10ទឹកអូន yes ហើយអមឲ្យអ្នកអត់ត្រូវក៏មាន1ឲ្យដែរ ខ្ញុំមានអារម្មណ៍ថាជាង surprise ដែរសារខ្ញុំគិតថាវា2000ក្រាស់អញ្ចឹង2000ជាង ពួកអីរូបរាងមើលមកតាន់មែនតើហ្មងហើយ ខ្ញុំដូចគ្នាបងគិតថាអឺពរៀងវាស្អាតហើយដូចបងនិយាយមិញវាអត្ថប្រយោជន៍អីរបស់វាហ្នឹងវាអត់អត់សមមួយតម្លៃបងតម្លៃវាតិច នេះបង10ទឹក10ទឹកចេញពី Nu Cambodia អរគុណច្រើនបង